តស្នេកជនជាតិទីគោរពនៅថ្ងៃអាទិត្យទី19ខែមិថុនាឆ្នាំ2022សង្ឃបរីបានតរកឃើញករណីឆ្លងកូវីដ19ថ្មីៗគឺជាង3100ករណីនិងអ្នកជំងឺមួយអ្នកបានបាត់បង់ជីវិតក្នុងរយៈពេល24ម៉ោងកន្លងទៅដូចគ្នានៅទូទាំងប្រទេស ក្រសួងសុខាភិបាលសង្ឃបារីបានប្រកាសពីការរកឃើញករណីឆ្លង COVID-19 ចំនួន3199ករណីនិងករណីស្លាប់ថ្មីម្នាក់ទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើយោងតាមការចេញផ្សាយពីទីភ្នាក់ងារសាផាដេមីនសិនហួរនៅថ្ងៃអតិន្តទី19ខែមិថុនាឆ្នាំ2022ក្នុងចំណោមករណីឆ្លងខាងលើមាន299ករណីជាករណីនោមចុះក្រៅពីនោះជាករណីឆ្លងក្នុងស្រុកទាំងអស់បូកបញ្ចូលតួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 9នៅក្នុងប្រទេសសង្ហាបរិយបានកាលឡើងដល់1លាន3657561ករណីក្នុងនោះស្លាប់1403នាក់